សូមខ្ញុំមកនៅឃើញយាឡាបូប៊ូទៅជួបអ្នកយាយទីគោលំណងគេគឺដើម្បីឲ្យអ្នកយាយសំលុយហើយយកទៅឲ្យអ្នកយាយទៅអីយកឲ្យសំលុយមកយាយមកយាយនេះហើយចង់និយាយចាស់ហើយអត់មានត្រូវសំលុយឯងកូនទុកសំលុយទៅអត់ទេយ៉ាងហូបោះចាគាត់មានលុយដាក់ក្នុងហ្នឹងអូឲ្យយាយមានលុយដាក់ចូលក្នុងហ្នឹងឯងប៉ិតឡាបូប៊ូគេទិញមក3ហើយប៉សហ្នឹងគឺផោះមីងសុងមកតែគ្រាន់តែដឹងថាខ្ញុំត្រូវមកផ្ទះជំទាវម៉ែហ៊ុនសេនាមីងសុងដឹងភ្លាមតែម្ដងគេថាគេចង់យកឡាបូប៊ូមកជូនមកយាយដើម្បីឲ្យមកយាយសំលុយហើយឡាបូប៊ូនេះគឺផោះមីងសុងហើយសំខាន់ណាស់គេមានចិត្តណាស់គេយកមកជូនមកយាយទៀតមីងសុងមានអត្តចរិតមួយដែលជាក្មេងម្នាក់ដែលចិត្តល្អរាល់ពេលគេមានអីញ៉ាំមកគឺគេចូលចិត្តចែករំលែកមិត្តភ័ក្តិមនុស្សជុំវិញខ្លួនជាពិសេសគឺយកមកឲ្យខ្ញុំញ៉ាំប៉ុន្តែសម្រាប់ខ្លួនឯងវាឃ្លានរហូតបីតលេងផ្ទះជំទាវម៉ែមកផ្លែតហ្នឹងណាមីងសុងទាញ៉ាំបានដែរមីងសុងទៅកន្លែងណាក៏ដោយឲ្យតែមានវត្តមានបងប្អូននិងវត្តមានញោមគឺមីងសុងក្លាហានមែនតែនហ៊ាននិយាយគ្រប់បែបយ៉ាងទាំងអស់ឲ្យតែអារម្មណ៍គាត់ចង់និយាយថ្ងៃដែលខ្ញុំទៅផ្ទះជំទាវម៉ែគឺជាថ្ងៃខួបកំណើតរបស់ខ្ញុំខ្ញុំបានយកថវិកាបន្តិចបន្តួចចូលកុមារកំព្រីហើយជំទាវម៉ែក៏ថាគាត់នឹកមីងសុងអញ្ចឹងនឹងងាកមិនបានតលេងគាត់ដោយសារកូនកូនជាប់រីអ្វីដែលខ្ញុំរំភើបរាល់ថ្ងៃគាត់ពេលដែលខ្ញុំដើរចេញក្រៅម្ដងម្ដងបងអូនតែងតែសរសើរមីងសុងហើយនឹងចង់ជួបមីងសុងហើយបងប្អូនមើលមីងសុងចាប់ពួកខ្ញុំជម្រាបជូនហើយជម្រាបលាមកតើគេហើយក៏មីងសុងមកមីងសុងទៅវិញមកយាយជួបមកយាយសុខភាពល្អហើយលួយកាន់តែឆោតហត់តែកាន់តែឆោតបាក់អត់មកចៅចាស់ឡានទៅតែមិនដល់ណាអាយអាយជម្រាបលាអរជាវ៉ែអីតោះឲ្យទៀតអូអត់ចេះសោះអាយអូអត់ចេះឯងអត់ចេះណាត់ចឹងមកទិញកាអៀទៀតអឺឬតែខចោលវិញមែនតែមកលុយថ្ងៃនឹងទៅដល់សាយតែមីងសុងបងប្អូននៅលើដល់ម៉ោងជម្រាបលាជំទាវម៉ែចេញមកវិញនេះគឺជាវីដេអូស្ដែងស្ដែងដើម្បីបញ្ជាក់ប្រាប់បងប្អូនថាផលិតផលក្រុមហ៊ុនឡាកាម៉ូមានប្រសិទ្ធភាពជូនដល់បងប្អូនដែលប្រើប្រាស់ហើយឲ្យមានទំនុកចិត្តខ្ពស់មកគាត់ពីមុនមានសភាពជាប់ខ្លាំងមែនតើដោយសារគាត់ប្រើថ្នាំម្សៃវរីប្រភេទថ្នាំបំបាត់ជាប់គឺព្យាបានប្រហែល 50% តែក្រោយមកផលិតផលឈុតមុខរបស់ខ្ញុំជាប្រភេទសេរ៉ូមដើរតួនាទីបំបាត់ជាប់ឆ្នាំគាត់ក៏បានប្រើប្រាស់ជាមួយនឹងផលិតផលឈុតមុខរបស់ខ្ញុំបន្ថែមទៀតបងប្អូនចាំមើលកតុយវីដេអូថាមុខរបស់គាត់ប្រែប្រួលប៉ុណ្ណាប៉ុន្តែ feedback អតិថិជនរាល់ថ្ងៃគឺច្រើនមែនតើគ្រាន់តែពួកគាត់មួយចំនួនធំដែលគាត់អត់មានពេលថតតែសម្រាប់បងប្អូនដែលគាត់មានពេលថតគឺពួកគាត់បានកដោពីក្រុមហ៊ុននេះអញ្ចឹងទៅបងប្អូនមើលមុខគាត់ក្នុងពេលបច្ចុប្បន្នស្រាលខ្លាំងមែនតើថាពេលដែលគាត់ប្រើថ្នាំហើយគាត់
ប្រើជាមួយនឹងឈុតលៀបមុខអញ្ចឹងទៀតថាលឿនខ្លាំងមែនតែនធ្វើឲ្យគាត់ឆាប់ជាហើយគាត់សប្បាយចិត្តខ្លាំងមែនតែនពីព្រោះអីមុខរបស់គាត់គាត់ថាសឲ្យឡើងអាលោងខ្ញុំគ្រាន់តែឃើញវីដេអូនេះហើយគឺខ្ញុំមានអារម្មណ៍ថារំភើបដោយសារភាពជាក់ស្ដែងដែលគាត់ប្រើប្រាស់ធ្វើឲ្យក្រុមហ៊ុនរបស់ខ្ញុំកាន់តែមានភាពរីករាយសារគ្រប់អតិថិជនពេលដែលគាត់បានប្រើប្រាស់ផលិតផលរបស់ខ្ញុំនីមួយៗគឺគាត់សរសើរមិនដាច់ពីមាត់បើបងប្អូនចង់ឆាប់បាត់ជ័រអូនអាចប្រើជំរឿដូចគាត់បានប្រើប្រាស់ថ្នាំលេបហើយគាត់ប្រើជាមួយនឹងឈុតលេយប់ទៀតឆ្នេះគាត់ទទួលបានផលលឿន